រឿងកាន់តែកដៅហើយคณะនេះតํานាងចែកចាយដែលចាញ់បោក Icon Group កើនដល់740អ្នកคณะតារាថៃមួយចំនួនខ្ល้ายជិតជន់ជាប់ចោតសំលំរឿងឈោះបោកដល់កក្រើក Icon Group ត្រូវបានបលិសថៃបញ្ជាក់ច្បាស់ថាទាំង Buffalo និងเมท ोम 6អ្នកដែលសិតសឹងតែជាបុគ្គល៣និងកម្ពុជាតារាថៃរូមមាន Peter Sam Min នឹងខណ្ឌជាដើមបានខ្លាយជាជន់ច្របចោតឬជន់សងសាយហើយដែលបច្ចុប្បន្នប៉ូលីសថៃកំពុងតែចំណាត់ការវិធានការតាមផ្លូវច្បាប់ដោយយោងតាមមាត្រា135របស់ប្រទេសថៃបាទទោះជាពួកគេត្រូវបានបដិសេធថាខ្លួនគ្រាន់តែជាបុគ្គលិកពិធីការនិងអ្នកប្រម៉ូតនៅក្នុងក្រុមហ៊ុនមិនមែនជាអ្នកវណ្ណតុននិងប្រកាសបញ្ចប់កិច្ចសន្យាជាមួយនឹងក្រុមហ៊ុនក្តី លោកឧត្តមសណីឯកសៅភ័ណ្ឌសារៈផាត់អក្យមេបញ្ជាការនៃការិយាល័យ សិបអង្កេតមួយឆ្នាំបានអះអាងថាមូលហេតុដែលក្រុមតារាថៃទាំងនោះក្លាយជាជุ่นសង្ស័យគឺដោយសារតែជุ่นរងគ្រោះបានដាក់ឈ្មោះរបស់ពួកគេទាំង6នាក់នៅក្នុងពីបណ្ដឹងប៉ូលីសថៃបានប្រកាសថាក្នុងរយៈពេល4ថ្ងៃចាប់ពីថ្ងៃទី10ដល់ថ្ងៃទី13តោឡាចំនួនជุ่นរងគ្រោះដែលបានដាក់ពីបណ្ដឹងក្រុមហ៊ុន Icon Group មានចំនួន740នាក់ដែលសរុបជាទឹកប្រាក់ដែលបានខាត់បង់មានប្រមាណ 266លៀនបាតនេះបើយោងតាមការចុះផ្សាយរបស់សារព័ត៌មានថៃ PBS នាព្រឹកថ្ងៃទី14ខែតាឡាឆ្នាំ2024ស្របគ្នានៃរបាយការណ៍ជួនរងគ្រោះនៅក្នុងប្រទេសថៃសារព័ត៌មាន Nissan បានចុះផ្សាយថាកម្ពុជាពីរ៉ាមីតរបស់ Icon Group ក៏មានជួនរងគ្រោះផងដែរនៅក្នុងប្រទេសជិតខាងចំនួន3គឺមីយ៉ាន់ម៉ាឡាវនិងកម្ពុជាហើយសម្បីតើនៅក្នុងប្រទេសជប៉ុនក៏មានអ្នកចាញ់បောက်ដែរ របាយការណ៍នេះត្រូវបាន The Nation អះអាងថាយោងទៅតាមការបង្ហោះចាយចាយនៅលើបណ្ដាញសង្គមនៅក្នុងស្រុកថៃមហាជនបាននិយមអ្នកលេងបណ្ដាញសង្គមបានចែករំលែករូបភាពនិងវីដេអូឃ្លីបរបស់នយុជនប្រនិបត្តិ Icon Group លោកวារັດថាផុនวារັດយ៉ាวរៈគុលរหัสស្នាមថាប៊ូផុលដែលបានបង្រាយវត្ថុមាននៅក្នុងព្រឹត្តិការណ៍ធំៗនៅក្នុងប្រទេសឡាវកម្ពុជា មានជំនាមកម្មវិធីមួយមួយរបស់ក្រុមហ៊ុននេះតែងតែប្រពธ์ធ្វើក្នុងភាពអធិការធមអមដោយវត្តមានកម្ពុជាតារាថៃល្បីល្បីដែលជាតំណាងឲ្យផលិតផលរបស់ក្រុមហ៊ុននេះដើម្បីធានានៅភាពជឿជាក់សម្រាប់តំណាងចែកចាយនៅទូទាំងប្រទេសប្រភពដដាលបានបន្តថានៅក្នុងប្រទេសឡាវក្រុមហ៊ុនតែ Icon គ្រប់បានជ្រើសសមាជិកនិងតំណាងចែកចាយជាង1000នាក់ហើយក្នុងចំនួននោះមានទាំងបុគ្គលល្បីល្បីអ្នកមានឥទ្ធិពលលំដាប់សង្គមនិងតារាល្បីល្បីលំដាប់ប្រទេសដែល lain នៅកម្ពុជានិង មីយ៉ាន់ម៉ាក៏ត្រូវបានបញ្ចុះបបញ្ចូលមកឲ្យបណ្ដាក់ទុនដើម្បីคลายជាអ្នកតំណាងចាយចាយរបស់ក្រុមហ៊ុននេះគ្នា ត្រូវទៅពីឡាវមីយ៉ាន់ម៉ាកម្ពុជាស្ត្រីជនជាតិថៃម្នាក់ដែលកំពុងរស់នៅប្រទេសជប៉ុនក៏បានទម្លាយក្នុងបទសម្ភាសន៍មួយតាមเพจ Facebook ដ៏ល្បីមួយថានាងត្រូវបានគេបញ្ចុះបញ្ចូលឲ្យក្លាយជាប្រធានបណ្ដាញក្រំការដឹកនាំរបស់ Icon Group នៅក្នុងប្រទេសជប៉ុនហើយនាងបានណែនាំអាជីវកម្មនេះទៅដល់ជនជាតិថៃជាច្រើននៅទីនោះប៉ុន្តែការបដិទុនរបស់អ្នកគ្រប់គ្នាស្បតែខាន ជាស្ដែងតํานាងចាយចាយម្នាក់ត្រូវចំណាយទឹកប្រាក់ប្រមាណ2.5ម៉ឺនបាតប៉ុន្តែពួកគេអាចរកចំណូលបានមកវិញ ត្រឹមតែ4000បាតប៉ុណ្ណោះរឿងអាស្រូវរបស់ Icon Group ត្រូវបានគេប្រ ዶ យទៅនឹងគម្រោងវិនិយោគ Phansy Scam ដែលមានតម្រូងដូចពីរ៉ាមីតដោយបញ្ចុះបញ្ចូលមនុស្សជាច្រើនឲ្យဝင်ដាក់ទុនជាមួយនឹងក្រុមហ៊ុនការជុលដំងដំងនឹងត្រូវបានក្រុមហ៊ុនបើកវគ្គបណ្ដំបណ្ដាលដល់អិដ្ឋកន្ល័យស្រីពីររប៊ីប្រាក់ស៊ីតាមអនឡាញឲ្យត្រូវបានជំរុញឲ្យពួកគេគៀងកោមនុស្សជំនាញខ្លួនឲ្យចូលធ្វើជាតំណាងចាយច່າຍនៅពេលណាប្រមូលបានមនុស្សកាន់តែច្រើនពួកគេនឹងទទួលបានកម្រៃ ជិងសាការតែច្រើនពីការយកផលិតផលរបស់ក្រុមហ៊ុនទៅលក់បន្តពីមួយតង់ទៅមួយតង់ហើយអ្នកដែលសម្រាប់ຈັດកាត់យកផលិតផលរបស់ក្រុមហ៊ុនទៅលក់មានក្តីរំពឹងថាគេទទួលបានกำไรមកវិញជាប្រចាំប៉ុន្តែក្រុមហ៊ុនអះអាងថាផលិតផលទាំងនោះស្រួលលក់នឹងលក់ដាច់ដោយនំខេកអ៊ីចឹងប៉ុន្តែពេលដែរផលិតផលលក់មិនចេញពួកគេត្រូវបង្ខំចិត្តលក់ ទាំងខាតឬຕົកប្រៅខ្លួនឯងគណៈផលិតផលដែលលក់មិនចេញហើយក៏ហួដដ alé ក្រុមហ៊ុនមិនព្រមទទួលទិញវិញឡើយរហូតធ្វើឲ្យចំណូលគ្រួសារខាតប្រាក់ច្រើនហើយក្លះជំពះបំណុលវ៉ាន់កໍសម្រាប់ចិត្តធ្វើអត្តឃាតថែមទៀតផង ជាការឆ្លើយតបទៅនឹងការលើកឡើងរបស់ជំនន់គ្រោះនិងបណ្ដឹងចោតប្រកាន់នៅពេលបង្ហាញខ្លួនមកការិយាល័យស៊ើបអង្កេតកណ្ដាលការិយាព្រះសីលថ្ងៃសៅបុផុលនាយកប្រនិបត្តិ Icon Group បាននិយាយប្រាប់អ្នកកាសែតដោយបង្ហាញអារម្មណ៍សោកស្ដាយនិងអាងថារបលោកមកទីនេះដើម្បីបង្ហាញភាពស្មោះត្រង់និងឆន្ទៈដោះស្រាយសំណងដល់អ្នកដែលរងផលប៉ះពាល់